បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រថាចំណាត់ការតាមផ្លូវច្បាប់តាមចាប់ខ្លួនឬក៏ធ្វើបឋមបានលោកសំរងស៊ីនិងក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលបានធ្វើយុទ្ធនាការការទូតយ៉ាងសកម្មនៅឯទីក្រុងតូក្យូប្រទេសជប៉ុននិងនៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនាមួយរយៈពេលចុងក្រោយនេះថាគឺជាការយកសាំងមកចាក់លើភ្លើងដើម្បីឲ្យបែកបាក់ជាតិនឹងចាក់សម្លេងពួយអូហើយនិយាយឲ្យកុំតាប់កុំកងអីណាបាទយើងក៏ព្រួឌឺយកសាំងចាក់លើភ្លើងដើម្បីឲ្យប្រទេសកម្ពុជាបែកបាក់ហើយយើងអង្គុយមើលយើងគ្រោះទៅប្រទេសស្រីចឹងហើយយើងល្អសុខចិត្តទៅជប់យើងកើតសេចក្តីវិជារីណាប្រតិកម្មរបស់លោកខៀវសុភ័ក្របែបនេះគឺធ្វើឡើងក្រោយពេលខាងអាស៊ីសេរីព្យាយាមសុំការឆ្លើយបំភ្លឺរបស់លោកជំវិញថាតើអាជ្ញាធររបបក្រុងភ្នំពេញរបស់លោកមានបានចាត់វិធានការតាមផ្លូវច្បាប់ណាមួយតាមចាប់ខ្លួនឬក៏ធ្វើបឋមបានលោកសំរងស៊ីនិងក្រុមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលបានមានវត្តមាននៅលើទឹកដីប្រទេសឥណ្ឌូនេស៊ីដែរឬទេដោយតាមអ្វីដែលលោករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានព្រមានមិនដាច់ពីមាត់ជាច្រើនលើកច្រើនសារនោះប្រតិកម្មរបស់លោកខៀវសុភ័ក្របែបនេះអាចជាសារទះកំភ្លៀងមួយយ៉ាងចាស់ដៃទៅចវាយនេះរបស់លោកគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលលោកធ្លាប់ចាត់ទុកសកម្មភាពរបស់ក្រុមមន្ត្រីបកសង្គ្រោះជាតិនៅក្រៅប្រទេសថាជាក្រុមភេរវករឬក្រុមក្បត់ជាតិដែលមិនអាចអត់អោនឲ្យបានជាដាច់ខាតហើយត្រូវតែតាមចាប់ខ្លួនឲ្យបានបើហ៊ានធ្វើសកម្មភាពណាមួយនៅលើទឹកដីនៃប្រទេសនៅក្នុងតំបន់អាស៊ីនោះអ្នកខ្លះគឺអាអ្នករត់ចោលស្រុកនឹងសពៀតសពៀតសពៀតអើជើញមកសពៀតវាត្រូវក្បាលហ៊ុនសែនហើយសពៀតតិចប៉ះខ្លួនឯងហើយខ្ញុំសុំប្រាំកុំមកអាស៊ីសោះសុំកុំមកក្បែរអាស៊ីបើណឯងតាំងខ្លួនធ្វើជាភេរវករហើយខ្ញុំនឹងតាមយកណឯងតរវុធតបាទឥឡូវនេះគេកំពុងប្រកាសខ្លួនជាភេរវករហើយមិនមែនគ្រាន់តែជាអង្គការក្រៅច្បាប់ជាភេរវករតែម្ដងជាអង្គការភេរវកម្មសុំជើញធ្វើជាលោកហ៊ុនសែនគូបញ្ជាក់ថាដែរថាកម្ពុជាអាចធ្វើសហប្រតិបត្តិការជាមួយបណ្ដាប្រទេសនៅអាស៊ីដើម្បីតាមចាប់ខ្លួនក្រុមមន្ត្រីបកប្រឆាំងគ្រប់ពេលវេលាបើហ៊ានឈានជើងជាន់ទឹកដីអាស៊ីអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាការដែលលោកហ៊ុនសែននៅស្ងៀមស្ងាត់មិនហ៊ានធ្វើសកម្មភាពតាមចាប់ឬក៏ធ្វើបឋមបានក្រុមមន្ត្រីបកប្រឆាំងដោយគ្រាន់តែព្រមានជាការកំឡាបែបនេះទំនងជាព្យាយាមទប់ស្កាត់ស្ថានភាពនឹងកម្ដៅនយោបាយមិនឲ្យធ្លាក់ផុងចុះជ្រៅនេះតទៅទៀតដើម្បីទុកច្រករកដំណោះស្រាយណាមួយក្នុងពេលឆាប់ៗនេះជាពិសេសក្រោយពីមានជំនួបរវាងប្រមុខការទូតជប៉ុនជាមួយនឹងលោកហ៊ុនសែនរួចមកដែលកាលនោះជប៉ុននៅតែបានទទូចឲ្យរបបលោកហ៊ុនសែនពិចារណាឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នាពេលខាងមុខនេះលោកបណ្ឌិតមាសនេះលើកឡើងថាទាំងជប៉ុនទាំងប្រទេសឥណ្ឌូនេស៊ីសុទ្ធតែជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមិនចង់ធ្វើអ្វីមួយមិនសមហេតុផលដែលនាំឲ្យបាត់បង់ភាពអព្យាក្រឹតរបស់ខ្លួននៅក្នុងការធ្វើជាអ្នកសម្របសម្រួលនោះឡើយបាទនៅក្នុងរយៈពេល2ថ្ងៃជាប់គ្នាគឺពីថ្ងៃទី18និងទី19ខែមេសានេះមានការដំឡើងតំណែងផងផ្ដាល់ក្រុមមងាកិត្តិយសដល់កូនចៅនិងមន្ត្រីក្រាក់ក្រាក់នៅក្នុងបកកណ្ដាលអំណាចជាបន្តបន្ទាប់ស្របពេលដែលការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់លោកប៊ិនឈិនជាសមាជិកគណៈអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីជំនួសលោកសុកអានទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលក្រុមងារកិត្តិយសជាកិតិនិតិកសលបណ្ឌិតលោកគៀតឈុនជាសមាជិកអចិន្ត្រៃយ៍បកដែរនិងជារដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសពថ្ងៃមានងារជាកិតិសេដ្ឋាបណ្ឌិតនោះស្រាប់តែហើយឥឡូវទទួលបានក្រុមងារកិត្តិយសមួយទៀតគឺកិតិបរិរៈបណ្ឌិតឯអ្នកស្រីម៉ែនសំអនដែលជាសមាជិកគណៈអចិន្ត្រៃយ៍ដែរនឹងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិននិងអធិការកិច្ចបានទទួលក្រុមងារជាកិតិសង្កហបណ្ឌិតចំណែកឯលោកចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មទទួលបានងារជាកិតិសេដ្ឋាបណ្ឌិតស្របពេលដែលលោកអូនពាន់មនីរតជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចទទួលងារជាអគ្គបណ្ឌិតសភាចារកូនប្រុសច្បងរបស់លោកសុកអានដែលជាកូនប្រសាររបស់លោកហ៊ុនសែនត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាសម្រាប់អាណត្តិទី5ឆ្នាំ2018នេះការតែងតាំងនេះគឺជាការបន្ថែមទៅលើមុខតំណែងមួយចំនួនធំរបស់លោកដែលមានស្រាប់នៅក្នុងតំណែងទាំងនោះរួមមានជាអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាជាដើម
អ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះលើកឡើងថាប្រសិនបើការតែងតាំងលោកសុកពុទ្ធិវុឌ្ឍនាពេលនេះស្របទៅតាមសមត្ថភាពពិតប្រាកដរបស់លោកម៉ែននោះនោះការតែងតាំងនេះវាមិនចោតជាបញ្ហាអ្វីនោះទេក៏ប៉ុន្តែលោកថាផ្ទុយទៅវិញការតែងតាំងនេះនឹងคล้ายទៅជាការពង្រីកបណ្ដាញខ្សែស្រឡាយប្រព័ន្ធគ្រួសារនិយមប្រសិនបើធ្វើឡើងដោយមិនត្រូវការជំនាញសមត្ថភាពនិងលក្ខខណ្ឌប្រកួតប្រជែងពិតប្រាកដនោះចំណែកឯកូនប្រុសលោកហ៊ុនសែនក៏លោកហ៊ុនម៉ាណីឯណោះមកតាមប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនបានចុះផ្សាយនៅថ្ងៃនេះថាកំពុងតែបំពេញតួនាទីនៅក្នុងការចុះបំពាក់មេដាយការពារជាតិជូនអតីតយុទ្ធជនរាប់រយនាក់នៅឯខេត្តកំពង់ស្ពឺនៅថ្ងៃនេះបើទោះបីជាការងារពាក់ព័ន្ធនឹងអតីតយុវជនបែបនេះគួរតែជាភារកិច្ចរបស់មន្ត្រីខាងផ្នែកយោធាជាអ្នកបំពេញក៏ដោយលោកហ៊ុនម៉ាណីខ្លាយជាតំណាងរាស្ត្រកាលពីក្រោយបោះឆ្នោតជាតិឆ្នាំ2013បើទោះជាលោកមិនជាប់ឆ្នោតយ៉ាងណាក៏ដោយព្រោះកាលនោះលោកឈរលេខរៀងទី4ក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជាទទួលបានតែ3អាសនៈប៉ុណ្ណោះឯ3អាសនៈទៀតបានទៅលើគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ស្ពឺទោះជាយ៉ាងនេះក្តីមន្ត្រីជាប់ឆ្នោតនៅក្នុងគណៈបកកាន់អំណាចត្រូវលាឈប់ពីតំណែងដើម្បីទុកកៅអីនេះឲ្យលោកហ៊ុនម៉ាណីបានកាន់តំណែងជាតំណាងរាស្ត្របលូននៃជាទីមេត្រីអាជ្ញាធរខ្មែរនឹងចិននៅថ្ងៃប្រហ័សទី19ខែមេសានេះបានផ្ដាច់ញាបង្ក្រាបបទល្មើសប្រព្រឹត្តដោយជនជាតិចិននៅលើទឹកដីកម្ពុជាអ្នកខ្លាំមើលសង្គមថ្លែងថាកម្ពុជាអាចបង្ក្រាបជនល្មើសជនជាតិចិនលុះត្រាតែអាជ្ញាធរខ្មែរអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់មន្ត្រីនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកគៀតចន្ទរិទ្ធបញ្ជាក់ក្រោយជំនួបអគ្គស្នងការនគរបាលជាតិកម្ពុជាជាមួយគឺលោកណេតសាវឿននិងក្រុមមន្ត្រីនៃក្រសួងសន្តិសុខសាធារណរដ្ឋចិនថាអគ្គនាយកកិច្ចសហប្រតិបត្តិការអន្តរជាតិនៃក្រសួងសន្តិសុខសាធារណៈចិនគឺលោកលាវឈៀងរងបានប្រកាសថាចិនត្រៀមខ្លួនជានិច្ចដើម្បីសហការជាមួយនឹងកងកម្លាំងកម្ពុជានៅក្នុងការចាប់បញ្ជូនជនជាតិចិនទាំងឡាយដែលបានប្រព្រឹត្តបទល្មើសនៅកម្ពុជាទៅប្រទេសដើមកំណើតវិញហើយភាគីចិននឹងប្រឹងប្រែងសហការជាមួយនឹងសមត្ថកិច្ចកម្ពុជាបន្តទៀតដើម្បីរក្សាសន្តិសុខសណ្តាប់ធ្នាប់នៃប្រទេសទាំងពីរលោកបន្តថាខាងមន្ត្រីចិនក៏បានជំរុញឲ្យសមត្ថកិច្ចកម្ពុជាបង្ក្រាបដោយគ្មានការយោគយល់ចំពោះជនជាតិចិនណាដែលប្រព្រឹត្តខុសលើទឹកដីកម្ពុជាគឺប្រព្រឹត្តខុសច្បាប់កម្ពុជានិងបានណែនាំដល់វិនិយោគទុនចិនបាទដែលកំពុងតែរកស៊ីនៅកម្ពុជាត្រូវតែគោរពច្បាប់ទំនៀមទម្លាប់និងប្រពៃណីរបស់កម្ពុជាជាដាច់ខាតការបញ្ជាក់ពីចំហជាថ្មីទៀតរបស់រដ្ឋាភិបាលចិនតទៅទៅនឹងការប្រព្រឹត្តបទល្មើសនៅកម្ពុជានេះគឺធ្វើឡើងបន្ទាប់ពីមួយរយៈពេលចុងក្រោយនេះវត្តមានដ៏ច្រើនលើសលប់នៃជនជាតិចិននៅលើទឹកដីកម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាច្រើនលើកឡើងពីក្តីព្រួយបារម្ភអំពីបញ្ហាសន្តិសុខសវត្ថិភាពនិងការក្តោបក្តាប់សេដ្ឋកិច្ចនៅតាមតំបន់សំខាន់ៗមួយចំនួនដូចជានៅខេត្តព្រះសីហនុសៀមរាបនិងក្រុងភ្នំពេញជាដើមលើសពីនេះទៅទៀតអំពើហិង្សាវាយកាត់ចាក់គ្នានឹងការចាប់ជំរិតតាមប្រព័ន្ធអ៊ីនធឺណិតបង្កឡើងដោយក្រុមជនជាតិចិនទាំងនោះបានคล้ายជាក្តីកង្វល់ដល់ពលរដ្ឋខ្មែរនិងជាប្រធានបទនៃការរីការរបស់ប្រព័ន្ធផ្សព្វផ្សាយជាតិនិងអន្តរជាតិគិតចាប់តាំងតែពីឆ្នាំ2012មកយ៉ាងហោចណាស់ក៏មានជនជាតិចិននិងចិនតៃវ៉ាន់ចំនួន 1,000 នាក់ហើយដែលត្រូវបានអាជ្ញាធរកម្ពុជាចាប់បញ្ជូនទៅប្រទេសចិនវិញក្រោយពីរកឃើញថាពួកគេបានជាប់ពាក់ព័ន្ធទៅនឹងបទល្មើសជំរិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនេះបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington ព័ត៌មានពីក្រសួងការពារជាតិឯណោះក្រសួងការពារជាតិបានបដិសេធចំពោះការចុះផ្សាយព័ត៌មានរបស់សារព័ត៌មានថៃដែលបានផ្សាយថាអាវុធជាច្រើនដែលអាជ្ញាធរថៃចាប់បានការពីពេលថ្មីៗនេះនៅឯខេត្តត្រាតដឹកចេញពីកម្ពុជានោះអ្នកនាំពាក្យក្រសួងការពារជាតិគឺលោកឈុំសុជាតិនៅថ្ងៃទី19ខែមេសានេះបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនថាសារព័ត៌មានមួយចំនួននិងបណ្ដាញសង្គមបានផ្សព្វផ្សាយថាអាវុធទាំងនោះដឹកចេញពីម្ដុំស្ទឹងហាវខេត្តព្រះសីហនុគឺជាការផ្សាយព័ត៌មានមិនពិតទេនិងគ្មានប្រភពច្បាស់លាស់ពីព្រោះថាកម្ពុជាមិនមានការប្រើអាវុធប្រភេទនោះទេការពីយប់អាធ្រាត្រចូលថ្ងៃទី11ខែមេសាប៉ុស្តិ៍ត្រួតពិនិត្យមួយនៅឯស្រុកខ្លងយ៉ៃខេត្តត្រាតជិតព្រំដែនខេត្តកោះកុងនោះបានខាត់ម្ចាស់រថយន្តតូយ៉ាតាមួយគ្រឿងដែលដឹកអាវុធប្រភេទកំភ្លើង M16 ជាច្រើនដើមព្រមទាំងឧបករណ៍កែកំភ្លើងបាទជាដើមនោះគឺចេញពីកំពង់ផែមួយឈ្មោះថាឆាឡាឡៃយកទៅប្រគល់ឲ្យអតិថិជនក៏ប៉ុន្តែជនសង្ស័យឈ្មោះថាឆយុទ្ធប្រសើរត្រិតអាយុ53ឆ្នាំមិនបានប្រាប់ពីប្រភពអ្នកលក់និងអ្នកទិញអាវុធនោះឡើយរហូតមកដល់ពេលនេះសមត្ថកិច្ចថៃក៏នៅតែមិនទាន់វែកមុខក្រុមដែលពាក់ព័ន្ធនឹងការពាក់ព័ន្ធនឹងអាវុធខុសច្បាប់នេះបាននៅឡើយទេ
បាទងារមកព័ត៌មានតកតងជាមួយនឹងខ្មែរក្រោមវិញម្ដងសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងអង្គការតំណាងសហប្រជាជាតិគ្មានតំណាងប្រជាជាតិគ្មានអ្នកតំណាងនឹងហៅកាត់ថា UNPO នឹងរួមគ្នាធ្វើសន្និសីទមួយស្ដីពីការរំលោភសិទ្ធិមនុស្សខ្មែរកម្ពុជាក្រោមនៅឯប្រទេសវៀតណាមសន្និសីទនេះនឹងធ្វើឡើងនៅទីក្រុងប៉ារីប្រទេសបារាំងនៅដើមខែមិថុនាសមាជិកប្រសិទ្ធភាពបារាំងលោកអង់ដ្រេកាតូលីននឹងសម្របសម្រួលសន្និសីទនោះសេចក្តីប្រកាសព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យដឹងថាខ្មែរជាជនជាតិដើមនៅលើទឹកដីកំណើតដែលត្រួតត្រាដោយប្រទេសវៀតណាមកំពុងតែរងគ្រោះពីការរំលោភដីធ្លីដោយខ្សារតែប្រព័ន្ធយុត្តិធម៌ពុករលួយនឹងការធ្វើទុកបុកម្នេញផ្នែកសេរីភាពសាសនានិងសេរីភាពនៃការបញ្ចេញមតិរបស់ប្រសង់ខ្មែរកម្ពុជាក្រោមខ្មែរកម្ពុជាក្រោមក៏រងគ្រោះនឹងការចាប់ខ្លួនដោយមិនស្របច្បាប់និងការធ្វើទារុណកម្មផងដែរសន្និសីទនេះនឹងប្រមូលផ្ដុំសហគមន៍ខ្មែរក្រោមសង្គមស៊ីវិលនិងអ្នកប្រាជ្ញដើម្បីជជែកពីបញ្ហារំលោភបំពានសិទ្ធិមនុស្សបច្ចុប្បន្នហើយស្វែងរកវិធីសាស្ត្រដើម្បីទប់ស្កាត់ការរំលោភបំពានទាំងនោះដើម្បីលើកដំកើងសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមសន្និសីទនេះប្រើប្រាស់ភាសាអង់គ្លេសនៅក្នុងការទំនាក់ទំនងគ្នាបាទលោកអ្នកនាងជាទីមេត្រីអាជ្ញាធរបានបង្ក្រាបករណីយុវជន2នាក់ដែលប្រកាសស៊ីឈ្នួលសម្លាប់មនុស្សនិងម្នាក់ទៀតប្រកាសលក់គ្រឿងញៀនលើបណ្ដាញសង្គម Facebook សមត្ថកិច្ចខេត្តកំពង់ធំកាលពីថ្ងៃទី18ខែមេសាម្សិលមិញនេះបាននាំខ្លួនយុវជនម្នាក់ឈ្មោះថាហឹមសុខហររស់នៅឃុំញើមស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំមកអប់រំបន្ទាប់ពីយុវជនរូបនេះបានបង្ហោះសារនៅលើគេហទំព័រលើទំព័រ Facebook មួយឈ្មោះថាកណនីឈ្មោះថាមេងហួរដោយសរសេរថាស៊ីឈ្នួលសម្លាប់មិនស្លូតទេចិត្តឆៅដែលភ្ជាប់ជាមួយនឹងរូបកំភ្លើងខ្លីមេដាមផងសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីរបស់សមាជិកឲ្យដឹងថាយុវជនវ័យ18ឆ្នាំរូបនេះបានសារភាពថាខ្លួនពិតជាបានបង្ហោះសារស៊ីឈ្នួលសម្លាប់នៅលើ Facebook របស់ខ្លួនពិតប្រាកដអញ្ចឹងមែនយុវជនរូបនេះសារភាពទៀតថារូបកំភ្លើងដែលខ្លួនផុសនោះគឺយកមកពីលើអ៊ីនធឺណិតហើយយកទៅផ្សាយគ្រាន់តែក្នុងបំណងបង្អួតមិត្តភ័ក្តិលេងតែប៉ុណ្ណោះសមាជិកខេត្តកំពង់ធំបានអនុញ្ញាតឲ្យយុវជនរូបនេះត្រឡប់ទៅផ្ទះវិញបន្ទាប់ពីសាកសួរនិងអប់រំចប់រួចមកស្រដៀងគ្នានេះដែរកាលពីដើមខែមេសានេះមានយុវជនម្នាក់ទៀតគឺជាអ្នកប្រើប្រាស់គ្រឿងញៀនត្រូវបានកងរាជវុធហាត់ក្រុងភ្នំពេញនាំខ្លួនមកសាកសួរដោយសារតែយុវជនរូបនេះបានប្រកាសលក់គ្រឿងញៀននៅលើ Facebook នៅក្នុងពេលដែលសមាជិកសាកសួរយុវជននេះយុវជនបានអះអាងថា Facebook នោះត្រូវបានបងធររបស់ខ្លួនយកទៅប្រើហើយផ្សាយនៅក្នុងសារទាំងនេះចំណែកឯរូបភាពគ្រឿងញៀនដែលបានផ្សាយនោះសមាជិកសង្ស័យថាជារូបភាពវត្ថុតាងដែលសមាជិកធ្លាប់បង្ក្រាបបានកាលពីឆ្នាំ2017ទោះជាយ៉ាងនេះក្តីសមាជិកបានបញ្ជូនសំណុំរឿងយុវជននេះទៅតុលាការបន្ទាប់ពីសមាជិកធ្វើការពិនិត្យទឹកនោមយុវជននេះហើយរកឃើញថាមានសារធាតុញៀននៅក្នុងខ្លួនបាទលោកនាងជាទីមេត្រីអ្នកជំនាញផ្នែកបរិស្ថានសម្ដែងការព្រួយបារម្ភអំពីវិបត្តិរបស់ភពផែនដីរបស់យើងដែលបង្កឡើងដោយសារតែមិនអាចទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើការខ្វះសមត្ថភាពគ្រប់គ្រងកាកសំណល់កំណើនប្រើប្រាស់ថង់ផ្លាស្ទិកព្រមទាំងការបំពុលទឹកនិងបរិយាកាសតាមរូបភាពផ្សេងផ្សេងជាដើមការព្រួយបារម្ភនេះគឺធ្វើឡើងនៅក្នុងឱកាសប្រារព្ធពិធីដែលហៅថាទិវាពិភពលោកស្តីពីភពផែនដីលើកទី48 World Earth Day នៅថ្ងៃទី22ខែមេសាឆ្នាំ2018ដើម្បីរំលឹកនឹកគុណដល់ភពផែនដីតកតងទៅនឹងបញ្ហាបរិស្ថាននេះដែរស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើម្បីយុត្តិធម៌សង្គមប្រជាពលរដ្ឋបុត្របុន្តិញប្រកាសផ្ដល់កូនឈើប្រណិតជាង 10,000 ដើមដើម្បីដាំនៅតាមវត្តអារាមនិងសាលារៀនដើម្បីការចូលរួមអភិរក្សធនធានធម្មជាតិនិងធ្វើឲ្យសហគមន៍ភពផែនដីមានពណ៌ស្រស់បៃតងThank you.
បាទប្រជាសហគមន៍នៅឯស្រុកសណ្ដាន់ខេត្តកំពង់ធំលើកឡើងពីអត្ថប្រយោជន៍នៃដើមច្បោះជ័រព្រោះជាប្រភពចំណូលសម្រាប់ពួកគាត់នៅក្នុងជីវភាពប្រចាំថ្ងៃក៏ប៉ុន្តែប្រជាសហគមន៍អះអាងថាដើមច្បោះជ័ររងការកាប់បំផ្លាញជាបន្តបន្ទាប់ហើយនឹងឈានទៅរកក្តីវិនិច្ឆ័យនៅពេលខាងមុខជាក់ជាមិនខានប្រសិនបើខាងរបបលោកហ៊ុនសែនគ្មានវិធីទប់ស្កាត់នោះទេលោកវ៉ែនសមេតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះការបាត់បង់ដើមច្បោះជ័រគឺមិនត្រឹមតែបាត់បង់ប្រាក់ចំណូលរបស់ប្រជាសហគមន៍រស់នៅតំបន់ព្រៃឡង់ប៉ុណ្ណោះទេប៉ុន្តែជាការបាត់បង់អត្តសញ្ញាណមួយព្រោះជាមុខរបរប្រពៃណីរបស់ពលរដ្ឋពិសេសជនជាតិដើមភាគតិចបន្ថែមពីនេះការបាត់បង់មុខរបរនេះធ្វើឲ្យពលរដ្ឋចំណាក់ស្រុកទៅក្រៅប្រទេសហើយខ្លះទៀតត្រូវបង្ខំចិត្តធ្វើកម្មករឲ្យក្រុមហ៊ុនវៀតណាមដាំកៅស៊ូនៅក្បែរព្រៃឡង់ដើម្បីបានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារបណ្ដាញការពីព្រៃឡង់នៅខុំមានរិទ្ធមានប្រសាសន៍ថាដើមឡើយអ្នកភូមិស្ទើរតែទាំងអស់មានដើមច្បោះប្រមូលជ័រទឹកយកទៅលក់បានចំណូលបន្ថែមសម្រាប់ចិញ្ចឹមជីវិតលោកបន្តថាបច្ចុប្បន្នក្នុងភូមិសំអោងពលរដ្ឋដែលមានដើមច្បោះជ័រគឺមិនដល់10គ្រួសារផងដោយសារការកាប់បំផ្លាញពីសំណាក់ជនល្មើសម្យ៉ាងសហគមន៍មួយចំនួនចាញ់ឃោសនាក្រុមឈ្មួញហើយក៏នាំគ្នាលក់ដើមច្បោះជ័ររបស់ខ្លួនតែម្ដងព្រួយមរងខ្លាំងគ្រូបាទខ្ញុំជាសហគមន៍រូបដែរតែកាពីយើងទៅខាងមុខទីកាប់ឲ្យក្រោយទៅក្រោយកាប់ឲ្យមុខផ្លាច់ទៅមុខទៀតបាត់បង់មុខលបដល់ក្មេងចំនួនក្រោយបានឃើញព្រៃឈើធំធំព្រៃឡង់គឺជាប្រភពនៃអនុផលព្រៃឈើយ៉ាងសំខាន់សម្រាប់ពលរដ្ឋភាគច្រើនជាជនជាតិភាគតិចប្រមាណ 60,000 គ្រួសារស្មើនឹងជាង 20,000 នាក់ដែលរស់នៅជាប់តំបន់ព្រៃអភិរក្សមួយនេះរួមមានខេត្តព្រះវិហារកំពង់ធំស្ទឹងត្រែងនិងខេត្តក្រចេះរបរសំខាន់ជាងគេរបស់សហគមន៍គឺរបរដងជ័រទឹកដែលយកចេញពីដើមឈើទៀលឬដើមត្រាចបណ្ដាញស្នូលការពារព្រៃឡង់ស្រុកសណ្ដាន់ក៏សម្គាល់ថាដើមច្បោះជ័ររបស់ពួកគាត់នៅក្នុងតំបន់ព្រៃអភិរក្សមួយនេះចាប់ផ្ដើមហិនហោចខ្លាំងក្រោយពេលមានវត្តមានក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច CRCK កាលពីឆ្នាំ2009លោកថាទំហំបាត់បង់គឺរាប់ម៉ឺនដើមហើយបច្ចុប្បន្នពលរដ្ឋនៅមានដើមច្បោះជ័រជាកម្មសិទ្ធិផ្ទាល់ខ្លួនតិចតួចប៉ុន្តែបើនិយាយពីបាត់បង់ដើមច្បោះជ័រទឹកគឺបាត់បង់ច្រើនមែនទែននៅក្នុងតំបន់ព្រៃឡង់បើខាងនៅខាងឃុំបងនៅខាងដងកំបិតវិញគឺគ្មានសំបីតែម្នាក់ទេឥឡូវនៅក្នុងតំបន់ព្រៃឡង់ដើមច្បោះពួកគាត់គឺត្រូវបាត់បង់ប៉ុន្តែបើនៅឃុំដតីមាននៅឃុំសណ្ដាន់នៅឃុំមានរិទ្ធអីមានតែនៅឃុំដងកំបិតដូចជាអត់មានទេបងនៅក្នុងតំបន់ព្រៃឡង់ឥឡូវគឺត្រូវបានកាប់បំផ្លាញពីសំណាក់ឈ្មួញអ្នកដែលខិលខូចមួយចំនួនផងហើយជាពិសេសគឺបាត់បង់ដោយសារក្រុមហ៊ុនតែម្ដងរហូតដល់ឥឡូវបើមានមាននៅតាមតែជាជាយព្រៃព្រៃឡង់ឯបងដោយថៃព្រៃសហគមន៍យើងណានៅមានខ្លះរបាយការណ៍របស់ក្រសួងកសិកម្មឆ្នាំ2017ឲ្យដឹងថាក្រសួងបានផ្ដល់លិខិតបើកផ្លូវដល់ក្រុមហ៊ុនចំនួន10ដែលបាននាំជ័រទឹកទៅក្រៅប្រទេសមានចំនួនជិត300តោនលោកសុកផ្លោកបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះជ័រទឹកមានតម្លៃខ្ពស់ដោយក្នុងមួយកានស្មើ30លីត្របានតម្លៃពី20,000ទៅ40,000រៀលប៉ុន្តែបច្ចុប្បន្នពួកគាត់អាចលក់បានចន្លោះពី100,000ទៅ130,000រៀលក្នុងមួយកានលោកយល់ថាតម្លៃជ័រទឹកឡើងខ្ពស់ពេលនេះគឺដោយសារតែដើមច្បោះជ័រកាន់តែថយចុះជាបន្តបន្ទាប់លោកបារម្ភពីដើមច្បោះជ័រនៅតំបន់ព្រៃឡង់អាចនឹងបាត់បង់ទាំងស្រុងនៅពេលខាងមុខប្រសិនបើគ្មានវិធានការទប់ស្កាត់ហើយពលរដ្ឋនឹងបាត់បង់មុខរបរប្រពៃណីនិងបាត់បង់ប្រាក់ចំណូលជាដើមនិយាយរួមសារៈសំខាន់គឺមានច្រើនបងទី1គាត់សម្រាប់អាយុជីវិតរបស់គាត់ផ្ទាល់តែម្ដងនៅពេលគាត់ទៅដងជាប់ទឹកមកហើយគាត់អាចយកទៅលក់នៅទីផ្សារបានកម្រៃតិចតួចសម្រាប់ដោះស្រាយនៅក្នុងគ្រួសាររបស់គាត់ដូចជាចិញ្ចឹមកូនដើម្បីទំនុកម្ដងកូនរៀនសូត្រក៏ដូចជាដោះស្រាយប្រហុកអំបិលបច្ចេកដូចជាអង្គហូបអីចាក់ស្ដែងហើយទី2ទៀតគឺគាត់គិតថាចូលរួមការពារព្រៃឈើឲ្យបាននៅគង់វង្សដែរតែកាលណាយើងមានច្បោះគេឲ្យហ៊ានមកកាប់អីច្បោះយ៉ាងដែរគាត់គិតថាវាមានសារៈសំខាន់មែនទែនសម្រាប់ជីវិតគាត់នឹងថាมันត្រមតែជីវិតមនុស្សចាក់ស្ដែងទេក៏ដូចជាជីវិតដែលសัตว์ដែលមាននៅក្នុងតំបន់ព្រៃនោះតែម្ដងបងប្រជាសហគមន៍ឲ្យដឹងថាដើមច្បោះជ័រក្នុងមួយដើមគឺផ្ដល់ផលជ័រទឹកប្រហែល1លីត្រហើយរយៈពេលប្រមូលជ័រទឹកគឺ2ថ្ងៃម្ដងហើយវាអាចផ្ដល់ផលពេញមួយឆ្នាំជ័រទឹកគេយកទៅលាបទូកលាបល្អីចង្អេរជាដើមប៉ុន្តែគេមិនដឹងថាឈ្មួញដែលទិញយកទៅក្រៅស្រុកគេយកទៅធ្វើអ្វីនោះទេរបាយការណ៍របស់ក្រសួងកសិកម្មបានកំណត់ទិសដៅបន្តការពារនិងស្ដារឡើងវិញនៅគម្របព្រៃឈើនៅប្រទេសកម្ពុជាបន្ថែមពីនេះត្រូវបង្កើនកិច្ចសហការជាមួយសមត្ថកិច្ចជំនាញ
ប្រជាសហគមន៍និងភាគីពាក់ព័ន្ធឲ្យជួយគាំទ្រដល់ការអនុវត្តច្បាប់ប្រកបដោយតម្លាភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើយ៉ាងណាក៏ដោយមន្ត្រីសង្គមស៊ីវិលមើលឃើញថារដ្ឋាភិបាលបរាជ័យក្នុងការអនុវត្តគោលនយោបាយរបស់ខ្លួនចំពោះការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើជាក់ស្ដែងបទល្មើសព្រៃឈើនិងរត់ពន្ធឈើនៅតែកើតមានឥតឈប់ឈរហើយឈ្មោះឈើដែលជាមន្ត្រីអង្គញានិងអ្នកមានខ្នងក្រាក់ក្រាក់នៅតែអាចរួចផុតពីសំណាញ់ច្បាប់ដដែលអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់មើលឃើញថាមានកត្តាមួយចំនួនដែលធ្វើឲ្យដើមច្បោះជាប់បាត់បង់គឺដោយសារវត្តមានក្រុមហ៊ុនដីសម្បទានសេដ្ឋកិច្ចនៅជុំវិញតំបន់ព្រៃឡង់ការលួចកាប់បំផ្លាញពីសំណាក់ជនល្មើសការគំរាមកំហែងពីសំណាក់ក្រុមឈ្មួញដើម្បីឲ្យពលរដ្ឋលក់ដើមច្បោះជោឲ្យពួកគេលោកថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដើមច្បោះជោនៅតំបន់ព្រៃឡង់ដែលរងការកាប់បំផ្លាញគឺមិនក្រោម50ម៉ឺនដើមឡើយក្រុមហ៊ុនបានកាប់បំផ្លាញដើមជួចរបស់គាត់ឧទាហរណ៍ដូចជានៅតំបន់ក្រុមហ៊ុន CRCK PNT ធីងាជុនហុងរ៉ាប់ប័រនៅខេត្តកាចេះហើយនិងក្រុមហ៊ុនស៊ីងបៃអូទិកដែលជួបពីខេត្តកាចេះទាំងតែក្រុមហ៊ុនមួយចំនួនទៀតនៅខេត្តព្រះវិហារអញ្ចឹងរូបភាពទីមួយគឺបាត់តាមរយៈកាប់ដល់ដៃសាមទិនសេដ្ឋកិច្ចរបស់ក្រុមហ៊ុនគេកាប់យកគេឈូសយកមកទំហឹងមកយទៅគាត់អត់អាចទៅចូលទៅនេះហើយអត់អាចទៀមទាសំណងបានទេរូបភាពទី2គឺកាប់ដោយការថាលួចឆ្មក់ពីក្រុមអ្នករស់ស៊ីកាប់ឈើតែម្ដងកាប់ដើមច្បាស់របស់គាត់ដែលនៅក្បែរភូមិឬក៏នៅជាយព្រៃឡង់ទាំងទៅគេកាប់ចាប់ដើមកាប់ទាំងយប់កាប់ទាំងថ្ងៃទៅវាអាចគាត់យូរគាត់ទៅម្ដងទៅកន្លះខែមួយខែក៏ទៅម្ដងទៅអញ្ចឹងស្រាប់ពេលដែលគាត់មិនបានទៅទៅគេលួចកាប់របស់គាត់ដោយមិនមានរោគបុករមួយមិនឃើញលោកសេងសុខហេងមើលឃើញថាដើមច្បាស់ជាប់នឹងឈានទៅរកការវិនិច្ឆ័យនៅពេលដល់ខ្លីខាងមុខហើយវាផ្ដល់ផលប៉ះពាល់ច្រើនដល់សហគមន៍ដូចជាការបាត់បង់មុខរបរប្រពៃណីនិងប៉ះពាល់ដល់បរិស្ថានផងដែរលោកបន្តថាកន្លងមករាជរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយស្ដីពីកិច្ចការពារដើមច្បោះជាប់ហើយអ្នកកាប់បំផ្លាញគឺមានទោសអុក្រិតយ៉ាងនេះក្តីកន្លងមកសហគមន៍បានដាក់របាយការណ៍ស្ដីពីជនល្មើសដែលបំផ្លាញដើមច្បោះជាប់ទៅមន្ត្រីពាក់ព័ន្ធប៉ុន្តែមិនឃើញចាត់វិធានការតាមច្បាប់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា